tim. Thank you.
វគ្គជ្រៅទៅជ្រៅទៅហ្នឹងចាំម្ដងដាក់ចូលជួយយើងចាំកដា1 2 3ប្រេកជក់តែវាដេញមកខាងទៀតតោចង់ជក់នៅចំណុចតែមួយណាតាប់ទៅតាប់មកច្បូតមួយអីខ្ពស់ខ្លាំងហ៎ជិះស្រួយតពោអញ្ចឹងណាអ្នកមូរៀងមូរបន្តិចក៏បានស្រួយអញ្ចឹងបន្តិចក៏បានបានដូចអញ្ចឹងក៏បានដែរតែសំខាន់នៅកន្លែងនេះកុំឲ្យវាមានកម្រាស់ក្រាស់ខ្លាំងពេកកាលណាតែក្រាស់ខ្លាំងពេកយើងអត់ smooth ទេយល់អត់អាគីនេះមែនដោយសារយើងអត់តប់វាអញ្ចឹងអញ្ចឹងអាកែងនេះគឺយើងត្រូវទុកវាទុកវាមកជក់ចែកហើយតប់តិចទេនេះហើយបងប្អូនចឹងណែគេក៏ផាត់អត់តាមបានដែរខំណែបងចាំចឹងទៅដែរខំចាខ្លួននេះគេចឹងទៅខំគេគូនៅឯងចូលញ៉ែឆ្វេងស្ដាំគេខៃខយតែនេះយកជក់យើងតបតបពីណាគៀនទឹកភ្នែនៅគៀននេះបន្តិចតបតបដេញតែងតាគៀនចូលមកវិញជុំទៀតចាប់ដើមអស់មួយអូតែនេះវិញស្អិតជក់ជក់តិច